បន្ទាប់ពីការចូលរួមនៅក្នុងការប្រកួតកីឡាអូឡាំពិករដូវក្រោយទីក្រុងប៉ារីសប្រទេសបារាំង2024ប្រធាន NOCC កម្ពុជាបានលើកឡើងថាអត្តពលិកកម្ពុជារក្សាបាននូវកិត្តិយសជាតិនិងពង្រឹងចំណងមិត្តភាពក្នុងគ្រួសារចលនាអូឡាំពិកលោកបណ្ឌិតទេសរមន្ត្រីថងខុនប្រធានគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជា NOCC បានមានប្រសាសន៍ថាទោះមិនបានមេដាយតែអត្តពលិកកម្ពុជាបានរក្សានិងលើកកម្ពស់នូវកិត្តិយសជួជាតិយ៉ាងល្អតាមរយៈការចូលរួមនឹងរឹតចំណងសាមគ្គីភាពមិត្តភាពជាមួយអត្តពលិកបណ្ដាប្រទេសចូលរួមពិសេសគឺការគោរពបាននូវវិន័យនិងបទបញ្ជាការប្រកួតដែលជាស្មារតីរួមរបស់ចលនាអូឡាំពិកអន្តរជាតិការគូបញ្ជាក់បែបនេះបន្ទាប់ពីលោកទេសរមន្ត្រីអមដំណើរដោយលោកវត្តចម្រើនរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡានិងជាអគ្គលេខាធិការ NOCC បានអញ្ជើញដំណើរមាតុភូមិនិវត្តន៍របស់ប្រតិភូនិងអត្តពលិកកម្ពុជានៅល្ងាចថ្ងៃទី14ខែសីហាឆ្នាំ2024ក្រោយបញ្ចប់បេសកកម្មនៃការប្រកួតកីឡាអូឡាំពិករដូវក្តៅឆ្នាំ2024នៅទីក្រុងប៉ារីសប្រទេសបារាំងគិតចាប់តាំងពីថ្ងៃទី26ខែកក្កដាដល់ថ្ងៃទី11ខែសីហាកន្លងទៅការបញ្ចប់បេសកកម្មខាងលើលោកបណ្ឌិតថងខុនបានកោតសរសើរម្ចាស់ផ្ទះបារាំងដែលបានរៀបចំការប្រកួតកីឡាអូឡាំពិករដូវក្តៅលើកទី33ឆ្នាំ2024ដែលជាព្រឹត្តិការណ៍កីឡាកំពូលបានយ៉ាងល្អព្រឹត្តិការណ៍នេះមិនមែនគ្រាន់តែសម្រាប់អត្តពលិកប្រកួតប៉ុណ្ណោះនោះទេអ្វីដែលសំខាន់មួយទៀតគឺការជួបជុំគ្រួសារចលនាអូឡាំពិកគ្រប់ប្រទេសគ្រប់តំបន់ដើម្បីផ្លាស់ប្តូរបទពិសោធន៍គ្នាទៅវិញទៅមករវាងថ្នាក់ដឹកនាំក្នុងចលនាអូឡាំពិកជាស្ដេចរយៈពេលមួយសប្តាហ៍ក្រោយពិធីបើកការប្រកួតព្រឹត្តិការណ៍មុនឆ្នាំម្ដងខាងលើលោកទេសរដ្ឋមន្ត្រីរួមជាមួយលោកវត្តចម្រើនបានជួបជាមួយថ្នាក់ដឹកនាំអូឡាំពិកនិងសហព័ន្ធកីឡាអន្តរជាតិជាច្រើនដើម្បីពង្រឹងកិច្ចសហការឆ្ពោះទៅរកការអភិវឌ្ឍកីឡាជំនាញកម្រិតខ្ពស់នៅកម្ពុជាដូចជាជំនួបជាមួយប្រធានសហព័ន្ធកីឡាបាល់គប់អ៊ីតាលីនិងសហព័ន្ធកីឡាបាល់គប់អន្តរជាតិដែលមានបំណងជួយកម្ពុជាបង្កើតសហព័ន្ធជាតិនិងគាំទ្រការអភិវឌ្ឍវិស័យកីឡាបាល់គប់ក៏ដូចជាជំនួបជាមួយថ្នាក់ដឹកនាំគណៈកម្មាធិការជាតិអូឡាំពិកប៉ូឡូញដែលជាប្រទេសមានចលនាអូឡាំពិកខ្លាំងហើយប៉ូឡូញក៏បានសន្យាខិតខំសហការជួយដល់វិស័យកីឡាកម្ពុជាផងដែរសម្រាប់អត្តពលិកវិញមានកីឡាករកីឡាការិនីរាប់ម្នាក់បានជួបជុំគ្នាផ្លាស់ប្តូរបទពិសោធន៍និងពង្រឹងសាមគ្គីភាពមិត្តភាពស្របតាមបវជនាអូឡាំពិកមិនថាអូឡាំពិកអន្តរជាតិឬអូឡាំពិកតំបន់ធ្វើយ៉ាងម៉េចជំរុញឲ្យពីអូឡាំពិកមួយទៅអូឡាំពិកមួយត្រូវខ្ពស់ជាងលឿនជាងនិងខ្លាំងជាងជាមួយគ្នាឬ faster higher stronger together មិនមែនលឿនជាងខ្ពស់ជាងឬខ្លាំងជាងតែម្នាក់ឯងទេក្នុងនោះដែរអត្តពលិកកម្ពុជាធ្វើត្បិតតែពុំទទួលបានមេដាយតែក៏បានគោរពនៅស្មារតីកីឡានេះគឺឈ្នះដោយយុត្តិធម៌និងចាញ់ដោយកិត្តិយសផងដែរលោកបណ្ឌិតថងខុនបន្តថាគិតត្រឹមថ្ងៃបញ្ចប់ក្នុងចំណោមអត្តពលិក206អូឡាំពិកនិងប្រទេសមានតែជាង60ប្រទេសដែលដណ្ដើមបានមេដាយមាសចាប់ពីមួយគ្រឿងឡើងទៅហើយជិត20ប្រទេសទៀតដែលមិនទទួលបានមេដាយមាសតែទទួលបានត្រឹមមេដាយប្រាក់សម្រាប់នៅសល់ជាង100ប្រទេសមិនបានមេដាយអ្វីទាំងអស់ប៉ុន្តែសំខាន់គឺការចូលរួមមានន័យថាការចូលរួមរបស់អត្តពលិកគ្រប់បណ្ដាប្រទេសទាំងអស់ដែលជាសមាជិកអូឡាំពិកការចូលរួមនេះសំខាន់ណាស់សម្រាប់កម្ពុជាយើងគឺជាមោទនភាពដែលអត្តពលិកកម្ពុជាយើងបានចូលរួមប្រកួតក្នុងព្រឹត្តិការណ៍កីឡាអន្តរជាតិកម្ពុជានេះដោយរក្សាបាននូវកិត្តិយសតាមរយៈការគោរពវិន័យនិងបទបញ្ជាការប្រកួតបានយ៉ាងត្រឹមត្រូវនេះជាកិត្តិយសដ៏សំខាន់សម្រាប់ប្រទេសជាតិយើងនិងកីឡាករកីឡាករនីរបស់យើងហើយក៏ជាកំណត់ត្រាប្រវត្តិសាស្ត្រសម្រាប់កីឡាករកីឡាករនីម្នាក់ៗដែលបានចូលរួមការប្រកួតដោយគ្មានការបង្កកំហុសហើយអាចរៀនសូត្រពីបច្ចេកទេសក៏ដូចជាបទបញ្ជានានាពីព្រឹត្តិការណ៍នេះ
ជារួមឆ្លងកាត់ព្រឹត្តិការណ៍អូឡាំពិកប៉ារីស2024ជាងកន្លះខែប្រតិភូនិងអត្តពលិកកម្ពុជាគឺរដ្ឋាភិបាលនឹងលើកកម្ពស់បាននៅកិត្តិយសជូនជាតិយ៉ាងល្អស្របពេលម្ចាស់ផ្ទះបារាំងបានធ្វើរឿងពីរធំៗដែលជាការផ្ដល់កិត្តិយសដល់កម្ពុជាទី1ទូបីអត្តពលិកកម្ពុជាមានចំនួនតិចតែត្រូវបានម្ចាស់ផ្ទះផ្ដល់អធិភាពជូនទូកមួយដ៏ល្អស្អាតដាច់ដោយឡែកពីគេក្នុងពិធីដង្ហែបើកព្រឹត្តិការណ៍ទី2វត្តមានរបស់តារារ៉េបកម្ពុជាវណ្ដាក្នុងពិធីបិទកីឡាអូឡាំពិកនេះក៏ជាមហាកិត្តិយសដែលបារាំងផ្ដល់ជូនកម្ពុជាផងដែរ